ឥឡូវយើងទៅលេងមើលខាងខែស្ទឹងត្រែងម្ដងបាទចាមានការប្រើឧបករណ៍នេសាទល្មើច្បាប់ក្នុងរដូវហាងគាត់នៅក្នុងខែស្ទឹងត្រែងចាដោយសារតែរដូវនេះរដូវវស្សាបាទចាជារដូវហាងគាត់នេះរដូវបិណ្ឌនេសាទនៅក្នុងខែស្ទឹងត្រែងមានការកើនឡើងនៅផលមច្ឆាជាតិក្នុងទីផ្សារដែលធ្វើឲ្យជំនាញនិងអាជ្ញាធរមានការបារម្ភជាខ្លាំងនៅក្នុងពិធីសម្ដែងសម្ដាជាមួយប្រជាពលរដ្ឋនៅស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងការចាការពិព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2018នេះអាដាមលួយយ៉ាងហ្នឹងលួយសុផាតចាលួយសុផាតគេដាក់តអ៊ូលើនេះបាទលួយសុផាតអ្នកតំណាងរាជមណ្ឌលស្ទឹងត្រែងបានស្នើសុំប្រជាពលរដ្ឋមេត្តាកុំបរិភោគត្រីពងក្នុងរដូវបិទការនេសាទព្រោះទុកឲ្យពពួកត្រីគ្រប់ប្រភេទដែលកំពុងតែពងកូននិងបន្តពូជតទៅទៀតអ្នកតំណាងរាជខាងលើបានបញ្ជាក់ថាបើយើងបរិភោគត្រីពងតែមួយក្បាលមានន័យថាយើងបរិភោគត្រីរាប់សែនក្បាលអញ្ចឹងត្រីធំមួយក្បាលមានពងកូនច្រើនណាស់ហើយដូច្នេះយើងមិនគួរបរិភោគត្រីពងនោះឡើយពេលនោះយើងនឹងអាចបង្កើនពូជត្រីឲ្យកាន់តែសម្បូរយើងមិនខ្វះត្រីហូបហើយមិនហើយត្រីកាន់តែមានតម្លៃថោកអាចឲ្យប្រជាពលរដ្ឋមានលទ្ធភាពទិញត្រីល្អល្អហូបបានគ្រប់គ្នាលោកទុំនីរ៉ូនីខាន់ជលផលស្ទឹងត្រែងបានឲ្យដឹងដែរថាត្រីមានចំនួនពងនិងកូនខុសគ្នាទៅតាមប្រភេទត្រីនីមួយៗតែគិតជាមួយត្រីមេមួយក្បាលមានពងចន្លោះពី100,000ទៅ500,000ពងហើយចំនួនពងត្រីទាំងនេះវាអាចញាស់ចេញបានជាត្រីរស់រៀនមានជីវិតប្រហែលចំនួនតិចបំផុតគឺ 10% អាចបាត់បង់ទៅវិញដោយសារពពួកសត្វផ្សេងទៀតស៊ីជាអាហារហើយញាស់ចេញជាកូនត្រីឬក៏ត្រូវពពួកត្រីគ្នាវានឹងសត្វផ្សេងទៀតស៊ីជាអាហារបន្តទៀតបើយើងកុំនាំគ្នានេសាទត្រីក្នុងរដូវពងកូនត្រីគ្រប់ប្រភេទទឹមសម្បូរនិងសម្បូរចា៎ត្រីមានតម្លៃថោកការទទួលទានមិនខ្វះសូមបញ្ជាក់ថាខេត្តស្ទឹងត្រែងបានបិទការនេសាទគិតចាប់ពីថ្ងៃទី1ខែឧសភាដល់ថ្ងៃទី30ខែកញ្ញាជារៀងរាល់ឆ្នាំហើយខេត្តស្ទឹងត្រែងក៏ជាខេត្តដែលសម្បូរត្រីធំៗនៅក្នុងទឹកទន្លេសាបប្រទេសកម្ពុជាចា៎